ន់ថ្មីនេះឲ្យដើរមកខោចមកជាងចឹងដើរបាទមេឃុំមិនលោកមេឃុំដើរខោចមកជាងចឹងទាំងរមមានហ្នឹងវាតរចំណាយជើងចឹងអីអ្នកមានលើគេសើចំណាយជើងចំណាយដៃទៀតអេអាហ្នឹងការតស៊ូចឹងបាទឲ្យបានខោចមកជាងបាទថៃបានខោចមកជាហៀងមេឃុំតាមពិតខ្ញុំដូចជាគេហៅថាដូចអ្នកទូនមានមួយអញ្ចឹងចាឃើញជើងខ្ញុំចាគឺនឹកឃើញដល់គ្រោះថ្នាក់ចរាចរណ៍អូដោយសារតែរឿងផឹកហើយធ្វើដំណើរហ្នឹងបានខ្លីជើងមកជាហៀងអូដួលឡានចឹងពេលដែលឃើញខ្ញុំគឺនឹកឃើញដល់គ្រោះថ្នាក់ចរាចរណ៍ចឹងបានឯងលោកមេឃុំធ្លាប់ដួលឡានណាអត់ដួលឡានទេចឹងឥឡូវអូយនៅខ្សែកធំហ្មងបាទនិយាយទៅនិយាយមកលោកមេឃុំមើលខ្ញុំមកចង់បានផ្ទះនៅនេះលោកមេឃុំមានចឹងចែកផ្ទះឲ្យខ្ញុំបាន4 5មើលយប់5លវែងអាមាន5លវែងទៀតអូយអូននេះខ្ញុំតានិយាយម៉េចគឺចឹងអត់មានប្រែកន្លះដូចគេទេអូយឲ្យមកចឹង5លវែង5វែងលីសូបងប្អូនមេអូនអញច្រើនច្រើនអ្នកចាតែខាត់ជីវុននេះយកមកទាំងអស់មកដាក់ក្នុងហ្នឹងចាំមែនអីដាក់ក្នុងហ្នឹងមកអូយចិត្តល្អណាស់ហ្នឹងហើយ5លវែងជាប់ជាប់ជាប់គ្នាចឹងឲ្យប្លោះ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 អីចឹងទៀតហ្នឹងហើយអូណាស់លោកអូយចឹងចឹងចាំកាត់កាត់នាងខ្ញុំផងកាត់ផងមិនបាច់កាត់ផ្លង់ដល់ឃុំដល់សង្កាត់អីទេកាត់ត្រឹមខ្ញុំហ្នឹងណាឯងដកយកទៅដាំហ្មងទៅហាផ្ទះឯណាដកយកទៅដាំផ្ទះព្រៀបស្គួតទេហីនេះឯងចង់នៅប្លោះណាជាចិត្តឲ្យដាក់ចឹងចង់បានវេលាទល់ហ៎ចង់បានវេលាទល់វេលាទល់អឺយកអាម៉ានយកអាមានទសរច្រើនអីក៏យកអានេះយកអាម៉េចមានផ្ទះវិឡាហ្មងផ្ទះវិឡាហ្នឹងហើយទសរមួយផ្ទះឯណាមានទសរមួយប្រភូមិអូចឹងលោកមេភូមិលោកមេខុសដៃប្រពន្ធអ្នកឯងចូលទៅលំមុំអានភើមខ្ញុំមានប្តីពីណាមកអូច្រឡំសុំទោសអូយលោកមេខុំលោកមេខុំពិតជាគួរឲ្យស្រឡាញ់ណាស់មករកផ្ទះរកប្រកាសយកស្អីផ្ទះខ្ញុំលក់ចង់អស់លីងហើយហ្នឹងហើយនៅតែផ្ទះជួលណែនិយាយតាមត្រង់អីនេះសក់នេះស្អាតម៉ូតនេះម៉ូតម៉ូតផ្ទិលហ៎បាទហ្នឹងហើយម៉ូតផ្ទិលបែបប្រពន្ធលោកមេខុំអាសាវាយក្បាលផ្ទិលហ៎មិនក៏មិនអត់ទេសក់ម៉ូតហ្នឹងហ្មងអូយមានប្រពន្ធឯណាអត់មានប្រពន្ធទេអីអត់មានប្រពន្ធទេកំឡោះអញ្ចឹងហីគេហៅមេឃុំកំឡោះរូបស្អាតអូយខ្ញុំមករកតអ្នក single អញ្ចឹងដែរហ្នឹងអូយអ្នកឯងសែតអត់អត់សែតផងខ្ញុំ single អាសាសែតអញ្ចឹងមកអញ្ចឹងបាទមកអញ្ចឹងតសែតចេះដល់ឃើញប៊ុនប៉ាវប៊ុនប៉ាវហ្មងសួរដៃអោកបានដឹងហាមិនទៅសួរដៃអោកបានដឹងសម្រាកនៅក្នុងយើងដូចយើងដូចផ្ទះយើងអញ្ចឹងអញ្ចឹងហីឲ្យតែចិត្តបានបាទខ្ញុំមកស្រឡាញ់ហ្មងแน่
chiêng khổng chứ đạt nà vô với nhá đằng ở bọt kia ấy lấy rom mua nhóm một bọt à lấy mở đây khan rom mua nhóm vô ấy nè bọt ấy kia chiếc xe cầm thi đồn trây sắp xe lấy rom bọt bỏ là ô phlịch nhóm bỏ là ô nhóm ê ôt mà láng mà láng mà ôn này là bọn bọn khổng tán nè màu nè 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 sắp tập bọn bọn hạt bàn mua khổng nắng hạt là bọc tao nắng thằng ba ấy ôn ấy bọc tao này nè là bọc tao hay nâng bật đá hay bọc chanh nè bờ miết lăng lăng bọc chanh mấy đại khi em prap anh nè hát là bọc tàu khăng á bà cứ mơ tới nè play như đằng này chia bị sai đại oạt chúng mua lòi cứ khăng bóng cứ sạch đông cả lại na còn miên này sạch chà nít cái hao tham bọc tàu ăn tiền gì ăn tiền này linh mỏng ăn tiền này linh mỏng tả lâu rom linh mà nhau bắt á bắt nhá nhẹ thôi rom mấy cái ai chia nhau ôn ôn nhóm á bọc tàu à chân cho ba chân cho ba
ខ្ញុំលៀនអីសិនហើយថៃបញ្ញាប់ទៅស្ទីមថៃបញ្ញាប់ទៅស្ទីមអូយណែគេរាំមែនតើមើលគេរាំអាជីពមកបងអូនខ្ញុំមកឃើញហ៎អូនឯងតិចច្រឡំចេញពីនឹងទៅហាត់ប្រាណអីទៀតទៅថៃថៃតាហាត់ខ្លាំងពេកអានឹងវាអាប់ទៅជាអាប់ខ្សែអូអាប់ខ្សែទៀតងាប់ឲ្យវាមិនដែលមានណាគេហាត់ប្រាណមកបានហើយចប់ហើយទុកឲ្យគេច្រៀងម្ដងស្រាកីឡាកាសមីថ្មីទាំងក្លិនថ្មីទាំងរសជាតិតើលោកអ្នកធ្លាប់បានភ្លក់រសជាតិថ្មីរបស់ស្រាកិឡាកាសមាសហើយឬនៅស្រាកិឡាកាសមាសរសជាតិអត់ចេះតូចទេធ្វើស្អួន4ហាត់ណែខ្ញុំប្រាប់គេនិយាយរឿងណែឯងទៅនិយាយណារឿងនោះរឿងអីគេខ្ញុំស្រឡាញ់អំប៉ែកឯងខ្ញុំទៅស្រឡាញ់ដៃខឹមវិញតាមស្រឡាញ់ខ្ញុំពីលានសតវត្សហើយអត់ស្កៅស្កៅនឹងកាលពីមុនមានស្កៅណាអញ្ចឹងកាលពីមុនសក់ខ្មៅធម្មតាតាអូហើយបើមិនអញ្ចឹងទេប៉ែកវាយស្គរប៉ែកត្រេននោះស្រឡាញ់ខ្ញុំតាំងនៅកូនង៉ែតនោះអមលៀងអូស្អីគេអមលៀងម៉េចអ្នកឯងទៅរត់ឃើញទេជន់បង្កប់ហេស្អីគេជន់បង្កប់ទៀតដៃស្គរនឹងជន់បង្កប់ហើយចុះខ្លួនឯងនឹងមានអីគួរអស្ចារ្យនេះបាទខ្ញុំវាសំខាន់កំឡោះកំឡោះស្អីមើលមើលមិនដឹងជាបានម្ដុំត្រង់ណាយមើលទៅគូតនៃស្វិតអស្ចារ្យហីវាមិនដែលគូតស្វិតអស្ចារ្យអត់ទេដល់ពេលអត់បានរៀបរយច្រៀងចឹងពិបាកច្រៀងដែរណាកុំនិយាយបាទឥឡូវយើងចង់ដាក់ច្រៀងអាយ៉ៃអីមកបត់ទេអាយ៉ៃអាយ៉ៃក៏បានតែតោះថាតន្ត្រីស្រុកស្រែគេឲ្យយើងច្រៀងបាត់សម័យបាទច្រៀងបាត់សម័យថាមិនយើងអាយ៉ៃឯងមកបាត់ទេចាំលើក្រោយហីលើក្រោយយើងដាក់អាយ៉ៃមកបន្តិចសុំគាត់ដាក់មួយឈុតមួយឈុតណាបន្តិចទៅតែឥឡូវលើកដឹងយើងស៊ីលុយសម័យសិនណាចាំយើងគាត់ប្រហៅប្រាប់គេទៅគេហៅយើងលើក្រោយទៀតហើយបាទតែអញ្ចឹងគេអត់ហៅយើងមួយឆ្នាំអត់ហៅទេណាអត់ទេហៅទៅតែឥឡូវច្រៀងមកបាត់ណាដូចខែហ្នឹងចឹងហៅឲ្យញឹកទៅហ្នឹងហើយឥឡូវចេះទៅហីចាំបារោលអត់បាត់ហ្នឹងបាត់ហ្នឹងបាត់អីគេបាត់អ្នកណាថាអីបាត់ព្រៀបសវត្តខាត់សុខីមកបាត់តោះស៊ីសងលើចាញ់តាចាញ់មកច្រៀងយកហ្មងឥឡូវបងអ្នកភ្លេងមើលសុំនេះមើលតែកុំឲ្យភ្លេចបារោលប្រយ័ត្នគេកាត់លុយបាទបាទចាំបើហើយមើលអីស្យ៉ងស្យ៉ងណាមកបិទបិទឆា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 យ៉ាចំនួនព្រៀបសវត្តទៀតណាខ្ញុំចំនួនតើចន្ទនាថាអីបានជាស្រីខឹងអីឆាឡាឡាចន្ទនាថាអីបានជាស្រីខឹងកណ្ដឹងនឹងខាងហើយនឹងណោកណ្ដឹងនឹងនឹងខាងហើយនឹងណោតាំងជើញមកណែងស្ដាប់ភ្លេងបន្តអីឆាឡាឡាជើញមកណែងស្ដាប់ភ្លេងបន្តអូនហើយកុំឈរពីបងម្នាក់ឯងអូនណៃកុំឈរពីបងអ្នកអើយជាតិងាផងគ្មានគេរាប់រងជាតិងាផងគ្មានគេរាប់រងអូនខំស្កាត់មករកគូប្រឡែងអូនខំស្កាត់មករកគូប្រឡែងបងបានគូសំបងរួមសញ្ញាចង់បានគូសំបងរួមសញ្ញាអូនចង់ម្នាក់បងបាយកុំឡាយមួបាយឆាឡាឡាបងបងបាយកុំឡាយមួបាយឆាឡាឡាដូចចិនឆាំងសោដោសំឡៃបងដូចចិនឆាំងសោដោសំឡៃតែអើយណាស់ប្រកាសរកប្តីឆាឡាឡាណាត់បងណាស់ប្រកាសរកប្តីអូនឲ្យកុំភ័យព្រមលេងសិនទៅអូនឲ្យឆ្នាំថ្មីរាប់នឹងសិនទៅពីអពូមានគេរាប់រងគាត់អត់មានទ្រព្យតាំងចោលបាត់ឆ្នាំនេះស្រាប់តែសុខសប្បាយលោកអង្គឲ្យទៅស្រាប់តែសុខសប្បាយលោកអង្គឲ្យទៅថានិយាយទៅរឿងមុខឡើងក៏ហមងើយឆាឡាឡាថានិយាយទៅរឿងមុខឡើងក៏ហមងើយឆាឡាឡាThank you.
អើយកុំឡាយមួម៉ាញ់សាឡាបងបងអើយកុំឡាយមួម៉ាញ់តូចចិនឆាំងតោដោសំឡេងមកតូចចិនឆាំងតោដោសំឡេងអណិតនាងណាស់ប្រកាសរកប្តីសាឡាអណិតនាងណាស់ប្រកាសរកប្តីចូលឆ្នាំថ្មីរាប់លេខសិនទៅអូនដៃកុំភ័យរាប់លេខសិនទៅបាត់អត់មានក្រមដល់ចោលបាត់ឆ្នាំគាត់ឈឺមានក្រមដល់ចោលបាត់ឆ្នាំគាត់សាប់តែសុកសុកលំអុកហើយទៅសាប់តែសុកសុកលំអុកហើយទៅនិយាយទៅមុខឡើងក្រហមកើតឆាឡាឡានិយាយទៅមកឡើងកងងើឆាឡាឡាអូនលាមសៃតែក្រែមទេបងមកអូនលាមសៃតែក្រែមទេបងហិតហិតហិតកាប់ហិតកាន់ញ៉ាក់កាន់ហិតជិះឈើករាយគ្នាយើងកុំឆ្លោះមួយអ្នកភ្លេងតែឆ្លោះអ្នកភ្លេងគេអត់ថែមកតុយឲ្យយើងហើយគេសើខួរក្បាលខ្ញុំលើខ្លាំងមិនទៅចាជំរាបសួរឲ្យបាត់ពីល្ងាចហើយចាំបងណាមកតាមផ្លូវចាញ័រចាបងហើយថៃដល់ពេលឥឡូវលេងអីបងតាំងចិត្តថាអត់មេគេមិនឡាយទេគេមិនឡាយទេគេថតទេអាចមើលហើយមិនចឹងមកបាត់ទៅមហាត់មកពីអ្នកណាមកពីអ្នកបងឬក៏អ្នកអូនអត់ចាំខ្លួនឯងឬអ្នកបងបជាឲ្យជ្រៀងបាត់ហ្នឹងអ្នកបងទៅដាក់ទៅពេលយប់អូជាអ្នកបងគេដឹងថាប្អូនគេខួរក្បាលល្អបាទហ្នឹងហើយឃើញជ្រៀងត្រូវហ៎ឃើញហ៎ត្រូវទាំងអស់អូបាទត្រូវទាំងអស់អត់ទេបងថាអត់ឡាយតែបងកំពុងតែឡាយបាទបាទឥឡូវនេះកំពុងឡាយបាទតែឡាយហ្នឹងមិនមែនកម្មវិធីយើងឡាយផ្ទាល់គឺតន្ត្រីករយើងកំពុងឡាយកំពុងឡាយបាទគាត់ឡាយ Facebook ហ៎បាទឡាយ Facebook បាទនោះបងឡយយើងកំពុងនិយាយទូរស័ព្ទអញ្ចឹងបាទការងារច្រើនកុំនិយាយប៉ះពាល់កំពុងនិយាយមួយដុល្លារត្រាំរឿងបញ្ហាសេដ្ឋកិច្ចពិភពលោកខ្ញុំលែងញ័រអស់ហើយលែងញ័រហើយលែងញ័រចប់បាត់ហើយមានអីញ័រឈើចិត្តសូលីកាប៉ុណ្ណឹងហើយចាំបាច់ញ័រអីទៀតកុំហើយបងអូនស្រីយើងកាហ្នឹងនេះហ្វែននរណាប្រកាប់មុខរឿងសាទកពើអូចឹងផងគាត់រំលើងមកនិយាយមកឲ្យអស់មកបើបងឯងនិយាយមើលបងឯងចូលចិត្តខ្ញុំតួស្រីនេះសាទកពើឈ្មោះអីហ្នឹងចាហ្នឹងហើយបងចូលចិត្តកពើណែនធុនមែនទេតែនិយាយរឿងតួកពើណែនអាប់ហ្មងចុះឲ្យតែកពើអត់ទេតួខ្ញុំមិនតួកពើខ្ញុំគ្រាន់តួក្នុងរឿងនេះសាទកពើតាហ្នឹងហើយអូតួក្នុងរឿងនេះសាទកពើអូអត់ថាតួកពើអូយយ៉ាងណាកពើណែនធុនណាប៉ុណ្ណាណៃហើយអីស្អប់ខ្លួនឯងកុំបដិបដាតួគេនាងសយប៉ុណ្ណានៃតួឯកស្រីបាទត្រូវជាសង្សារលោកព្រាបសវ័នអត់ចង់អួតណាដៃគូបច្ចេកស្រីហ្នឹងបាទស៊ីសាច់អត់ឈាមនៅក្នុងហ្នឹងចាទីបញ្ចប់បច្ចេកអត់ឆ្នាំស្រឡាញ់បងផលដែរឥឡូវមកបច្ចេកដល់លើនឹងទៀតអត់បានអ្នកបងខ្ញុំលែងបច្ចេកកើតឥឡូវលែងបច្ចេកកើតឥឡូវសុំខ្លាចរឿងមៀតវិញដោយសារអីដោយសារឥឡូវគេជ្រះជាងយើងគេមៀតធំជាងយើងអើជ្រះច្រើនជ្រះច្រើនឥឡូវជ្រះច្រើនអីបងឃីមរយៈនេះគឺនិយាយស្រក់គីឡូហ្នឹងបងហាត់រហូតឥឡូវតាគៀកគោមកឡើងតសៃគោឡើងហ្មងឡើងតសៃគោឡើងតសៃគោប្រឹងវាបងណាណែណែគាត់ចាប់ពពអូយដៃបងដៃមកលោតទៅនេះបងមកលោតទៅនោះចាប់ភ្លាមអូយភ្លេងបងភ្លេងនិយាយទៅថ្ងៃខ្លះដើរទៅបាទខ្ញុំចេះដើរតាមមើលទៅបងខ្ញុំមិនអីមិនអីលពលពេកទេបងណាអត់ទេសោះទូសាប់ចូលថ្មដោតចាអរគុណសម្រាប់បងទាំងពីរដែលជួយជួយចាអរគុណបងទាំងពីរណាការក្រោយទៀតបងណាចាមែនតែនទៅតន្ត្រីស្រុកស្រែតែងតែផ្ដល់កិត្តិយសដល់គ្រួសារស្រុកស្រែក៏ជួនពរដំណើរកំសាន្តទីចិត្តទីឆ្ងាយរបស់បងប្អូនឲ្យសុវត្ថិភាព